សូមស្វាគមន៍មកកាន់វីដេអូនិទានរឿងរបស់ខ្ញុំ Set Speak សូមអភ័យទោសបើមានកំហុសខុសឆ្គងបើពាក្យណាខ្ញុំនិយាយមិនសូវច្បាស់ព្រោះខ្ញុំជា AI ហើយកុំភ្លេចជួយ Subscribe ផងណាបងប្អូនរាត្រីបង្ហូរឈាមអាចកំបាំងខ្មោចពស់ធំនៅភូមិត្រាចរាត្រីមួយដ៏ស្ងប់ស្ងាត់នាចុងខែវស្សាភូមិត្រាចលិចលង់ក្នុងភាពងងឹតសូន្យឈឹងគ្របដណ្ដប់ដោយអបសើមដែលរសាត់ចេញពីព្រៃរបស់ដ៏ក្រាស់ជុំវិញសំឡេងកណ្ដូបយំរងាវល្វើយលាយឡំជាមួយសំឡេងខ្យល់បក់រំហើយបណ្ដាលឲ្យស្លឹកឈើធ្លាក់រាយប៉ាយលើដីអ្នកភូមិត្រាចភាគច្រើនបានចូលដំណែករួចទៅហើយមានតែលោកតាច័ន្ទដែលជាគ្រូទាយចំណាក់ប្រចាំភូមិនៅតែអង្គុយភ្ញាក់ភ្លើងហូបថ្នាំជក់ក្រោមផ្ទះយ៉ាងស្ងៀមស្ងាត់កែវភ្នែកដ៏មុតស្រួយរបស់គាត់សម្លឹងមើលទៅទិសខាងកើតហាក់កំពុងរំចាំអ្វីមួយដែលគ្មាននរណាអាចដឹងបានកំណក់ឈាមនៃអតីតកាលកាលពីជាង20ឆ្នាំមុនភូមិត្រាចធ្វើជួបប្រទះនៅហេតុការណ៍ដ៏រន្ធត់មួយដែលបានបន្សល់ទុកនៅស្លាកស្នាមជ្រៅក្នុងចិត្តអ្នកភូមិស្រីមុំជាស្រីក្រមុំរូបស្អាតប្រចាំភូមិបានស្លាប់បាត់បង់ជីវិតដោយសារការសម្រាលកូនមិនគ្រប់ខែការស្លាប់របស់នាងគឺជារឿងដ៏សោកស្ដាយព្រោះមុនពេលនាងស្លាប់មានពាក្យចចាមអារ៉ាមលោហិតលហៀងថានាងត្រូវបានគេលបសម្លាប់ដើម្បីយកទៅបូជាយញ្ញាបិសាទអ្នកភូមិខ្លះនិយាយថាពួកគេធ្លាប់ឃើញស្រីមុំដែលជាប់ព្រៃជ្រៅជាមួយបរិសុទ្ធចំណាស់ម្នាក់ដែលពាក់អាវខ្មៅបិទបាំងមុខជិតឈឹងរីឯអ្នកខ្លះទៀតអះអាងថាពួកគេបានឮសំឡេងស្រែកយំយ៉ាងឈឺចាប់ចេញពីព្រៃនៅយប់ដែលស្រីមុំបាត់ខ្លួនទោះបីជាយ៉ាងណាក៏ដោយគ្មាននរណាហ៊ាននិយាយរឿងនេះឲ្យបានវែងឆ្ងាយទេព្រោះពួកគេខ្លាចរអាអំណាចងងឹតយប់នោះស្រាប់តែមានសំឡេងឆ្កែព្រុសទ្រហឹងអើងកងពេញភូមិលោកតាច័ន្ទងើបឈរយឺតទុកមុខគាត់ស្លេកស្លាំងវាចាប់ដៅហើយគាត់រអ៊ូតិចមិនយូរប៉ុន្មានសំឡេងទ្រហើយយំយ៉ាងខ្លាំងក៏បន្លឺឡើងពីផ្ទៃរបស់នាងសោភាដែលជាកំណត់រមុំកំពុងពពោះ9ខែអ្នកភូមិខ្លះបានស្ទុះទៅមើលប៉ុន្តែពួកគេក៏ត្រួតភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញស្រីសោភាដេកដួលលើក្តារផ្ទះក្នុងធ្លុកឈាមភ្នែកនាងបើកធំសម្លឹងមើលទៅពីដានខណៈដែលពោះរបស់នាងត្រូវបានវះហិចចេញគ្មានឃើញទារកនៅក្នុងនោះឡើយវិញ្ញាណសងសឹកហេតុការណ៍ដ៏រន្ធត់នេះបានបង្កឲ្យមានការភ័យខ្លាចយ៉ាងខ្លាំងពេញភូមិអ្នកភូមិខ្លះជឿថាវាជាខ្មោចស្រីមុំដែលមកសងសឹករីឯអ្នកខ្លះទៀតជឿថាវាជាបិសាចដែលតែងតែលងបន្លាចអ្នកភូមិនៅរៀងរាល់រដូវវស្សាលោកតាច័ន្ទបានប្រាប់អ្នកភូមិថានេះមិនមែនជាការសងសឹករបស់ខ្មោចស្រីមុំទេតែជាអំពើរបស់បិសាចពស់ធំដែលស៊ីបេះដូងទារកក្នុងផ្ទៃបដាយដើម្បីបង្កើនអំណាចលោកតាបានពន្យល់ថាបិសាចនេះតែងតែប្រកបឆ្លើមបង្ហាញខ្លួននៅពេលមានស្ត្រីមានផ្ទៃពោះសម្រាលកូនមិនគ្រប់ខែឬស្លាប់ពេលសម្រាលវានឹងចូលសន្ធិដ្ឋក្នុងសាកសពរួចដាល់ស៊ីកូនក្នុងផ្ទៃស្ត្រីមានផ្ទៃពោះដទៃទៀតការប្រឈមមុខលោកតាច័ន្ទបានសម្រេចចិត្តប្រឈមមុខនឹងបិសាចនេះដោយខ្លួនឯងគាត់បានរួបរวมអ្នកភូមិដែលមានចិត្តក្លាហានមួយចំនួនហើយបានបង្រៀនពួកគេពីរបៀបការពារខ្លួនលោកតាបានបង្គាប់ឲ្យអ្នកភូមិទាំងអស់ដុតគោមនឹងមុខផ្ទះរួចរៀបចំពិធីបុណ្យស្រន់ព្រមគ្នាដើម្បីបណ្ដេញបិសាចគាត់និយាយថាយើងត្រូវតែរួបរวมគ្នាបើមិនដូច្នោះទេភូមិរបស់យើងនឹងត្រូវវិនាសអស់គ្មានសល់រាត្រីចុងក្រោយនៅបន្ទាប់ដារាត្រីខណៈដែលអ្នកភូមិកំពុងបិណ្ឌស្រន់យ៉ាងអន្ទះស្រាប់តែមានសំឡេងធ្ងរយ៉ាងខ្លាំងបន្លឺឡើងពីទិសខាងលិចភូមិភ្លាមអ្វីដែលខ្មៅធំនោះបានហោះសម្ដៅមករកផ្ទះលោកតាច័ន្ទវាគឺជារូបរាងរបស់ស្រីមុំដែលមានពោះធំដុលដីភ្នែករបស់នាងក្រហមឆ្អោកនិងមាត់របស់នាងហាមាត់ធំបញ្ចេញថ្មីស្រួយអ្នកភូមិជាច្រើនបានភ័យស្លន់លោហើយព្យាយាមរត់គេចខ្លួនលោកតាច័ន្ទមិនបានភ័យខ្លាចឡើយគាត់បានលើកដំបងផ្សែងដែលបានរៀបចំទុកមកប្រយុទ្ធជាមួយខ្មោចពស់ធំនោះការប្រយុទ្ធបានផ្ទុះឡើងយ៉ាងសន្ធឹកខ្មោចពស់ធំនោះមានកម្លាំងខ្លាំងណាស់វាព្យាយាមស្ទុះទៅខ្វេះពោះស្ត្រីមានផ្ទៃពោះដែលកំពុងភ័យខ្លាចរត់ទៅរកលោកតាច័ន្ទបានប្រើមន្តអាគមបុរាណដែលបានរៀនតាំងពីក្មេងដើម្បីទប់ទល់ទីបំផុតលោកតាច័ន្ទបានបាតខ្សែកមន្តអាគមទៅលើខ្មោចនោះធ្វើឲ្យវាស្រែកធ្ងរយ៉ាងឈឺចាប់ហើយបាត់បង់បន្តិចម្ដងទៅក្នុងទីងងឹតសន្តិភាពត្រឡប់មកវិញបន្ទាប់ពីបិសាចនោះបាត់បង់ជីវិតភូមិត្រាចក៏បានវិលត្រឡប់មកកាន់ភាពស្ងប់ស្ងាត់វិញហើយព្រឹកឡើងអ្នកភូមិបានឃើញស្លាកស្នាមឈាមខ្មៅជាំលើដីលោកតាច័ន្ទបានប្រាប់អ្នកភូមិថាខ្មោចពស់ធំនោះបានរលាយបាត់បង់ហើយភូមិត្រាចនឹងលែងមានគ្រោះថ្នាក់ទៀតហើយគាត់បន្តថាអ្វីដែលសំខាន់បំផុតគឺការរួបរวมគ្នានិងជំនឿលើភាពល្អ រ
ក្រោយមកអ្នកភូមិបានរៀបចំពិធីបុណ្យមួយដើម្បីឧទ្ទិសកុសលដល់អ្នកដែលបានស្លាប់និងជាការអរគុណដល់លោកតាច័ន្ទដែលបានជួយសង្គ្រោះភូមិសាច់រឿងខ្មោចពស់ធំនៃភូមិត្រាចនៅតែស្ថិតក្នុងការចងចាំរបស់អ្នកភូមិរហូតមកដល់បច្ចុប្បន្នវាជារឿងមួយដែលបង្រៀនយើងអំពីអបអបិយជំនឿភ័យខ្លាចនិងសារៈសំខាន់នៃការរួបរวมគ្នាដើម្បីប្រឈមមុខនឹងភាពងងឹត